ជំរាបសួរអ្នកទាំងអស់គ្នារីករាយដែលជួបគ្នាសារជាថ្មីអញ្ចឹងថ្ងៃនេះខ្ញុំមានមេរៀនពិសេសមួយគឺបាទភាសាអង់គ្លេសប្រយោគទូទៅបាទដែលប្រយោគនេះយើងអានថា English sentences ប្រែថាប្រយោគភាសាអង់គ្លេសអញ្ចឹងខ្ញុំមានឧទាហរណ៍នៅខាងក្រោម examples ឧទាហរណ៍បាទ I am a doctor អូខេប្រយោគទី1នេះ I am a doctor ខ្ញុំគឺជាគ្រូពេទ្យទី2 We are farmers ពួកយើងគឺជាកសិករប្រយោគទី3 You are a dentist អ្នកគឺជាពេទ្យធ្មេញប្រយោគទី4 We are a teachers ពួកយើងគឺជាគ្រូបង្រៀន5 He is a scientist គាត់គឺជាអ្នកវិទ្យាសាស្ត្រទី6 She is a film star នាងគឺជាតារាភាពយន្តអូខេអញ្ចឹងនៅក្នុងប្រយោគទាំងអស់នេះគឺជាប្រយោគដែលយើងប្រើប្រាស់ប្រចាំថ្ងៃហើយពាក្យវាគឺយើងប្រើប្រចាំថ្ងៃដែរអូខេអញ្ចឹងខ្ញុំសូមអានឲ្យម្ដងទៀតបាទ read again Hello okay Hello everyone nice to see you again okay Hello everyone nice to see you again គេប្រែថាជំរាបសួរអ្នកទាំងអស់គ្នាស្វារីករាយណាស់ដែលជួបគ្នាម្ដងទៀតបាទឬក៏រីករាយដែលជួបគ្នាសារជាថ្មីអញ្ចឹងទៅណាអូខេប្រយោគខាងក្រោមបាទខាងក្រោមនេះ English sentences ប្រយោគភាសាអង់គ្លេស Examples ឧទាហរណ៍ I am a doctor ខ្ញុំគឺជាគ្រូពេទ្យ We are farmers ពួកយើងគឺជាកសិករ You are a dentist អ្នកគឺជាពេទ្យធ្មេញ They are teachers ពួកគេគឺជាគ្រូបង្រៀន He is a scientist គាត់គឺជាអ្នកវិទ្យាសាស្ត្រ She is a film star នាងគឺជាតារាភាពយន្តអូខេអញ្ចឹងរាល់ការបកប្រែពាក្យបាទខ្ញុំបកប្រែពាក្យខាងលើពាក្យ hello នេះបាទអូខេ hello បាទអញ្ចឹងពាក្យ hello នេះគឺប្រែថាសួស្តីឬក៏ជម្រាបសួរ hello បាទសួស្តីឬជម្រាបសួរអូខេឯពាក្យថា everyone អ្នកទាំងអស់គ្នាអ្នករាល់គ្នាអូខេអញ្ចឹងប្រយោគគេអានថា hello everyone ជម្រាបសួរអ្នកទាំងអស់គ្នាជម្រាបសួរអ្នករាល់គ្នាអញ្ចឹងទៅណាអូខេអញ្ចឹង nice នេះល្អនឹងប្រែថារីករាយណាហើយ see នេះជួបគ្នាបាទមើលឃើញហើយ again ម្ដងទៀត again អូខេអញ្ចឹងប្រយោគគេអានទាំងអស់ nice to see you again បាទរីករាយដែលជួបគ្នាម្ដងទៀតអូខេយើងអានប្រយោគទាំងមូលតែម្ដង hello everyone nice to see you again បាទដែលប្រែថាជម្រាបសួរអ្នកទាំងអស់គ្នាបាទរីករាយដែលជួបគ្នាម្ដងទៀតអូខេចូលទៅប្រយោគខាងក្រោមគេដាក់ថា English នឹងភាសាអង់គ្លេសបាទហើយ sentences ប្រយោគអញ្ចឹងអានទាំងមូលតែម្ដង English sentences ប្រយោគភាសាអង់គ្លេសបាទមកខាងក្រោម examples ឧទាហរណ៍ examples បាទអូខេ doctor នេះគ្រូពេទ្យ doctors បាទ sorry doctor គ្រូពេទ្យអូខេ I am a doctor ខ្ញុំគឺជាគ្រូពេទ្យអូខេ farmers កសិករ We are farmers ពួកយើងគឺជាកសិករបាទសំទោសបងប្អូនអូខេទៅខាងក្រោម dentist ពេទ្យធ្មេញ You are a dentist អ្នកគឺជាពេទ្យធ្មេញអូខេteachers គ្រូបង្រៀន teachers គ្រូបង្រៀន They are teachers ពួកគេគឺជាគ្រូបង្រៀន They are teachers ពួកគេគឺជាគ្រូបង្រៀនអូខេ Scientist អ្នកវិទ្យាសាស្ត្រណា Scientist អ្នកវិទ្យាសាស្ត្រ Scientist អ្នកវិទ្យាសាស្ត្រ
Okay he is a scientist គាត់គឺជាអ្នកវិទ្យាសាស្ត្របាទ film star តារាភាពយន្តតារាសម្ដែងភាពយន្តណា film star she is a film star នាងគឺជាតារាភាពយន្តអូខេអញ្ចឹងនៅក្នុងមេរៀននេះគឺជាប្រយោគទូទៅសម្រាប់ឲ្យមិត្តអ្នកសិក្សាឬក៏បងប្អូនសិស្សានុសិស្សដែលទើបតែរៀនភាសាអង់គ្លេសបាទអញ្ចឹងអនុវត្តរៀនជាមួយនឹង channel YouTube យើងខ្ញុំបាទកុំភ្លេចជួយចុច Subscribe នៅ channel ខ្ញុំបាទផងហើយនឹងចុចសញ្ញាកណ្ដឹងបាទដើម្បីទទួលបានមេរៀនថ្មីល្អៗពី channel បាទយើងខ្ញុំបាទអញ្ចឹងកុំឲ្យខាត់ពេលខ្ញុំសូមអានជូនបងប្អូនឬក៏មិត្តអ្នកសិក្សាម្ដងទៀតអំពីប្រយោគទាំងអស់នេះបាទអូខេ Hello everyone nice to see you again English sentences examples I am a doctor we are farmers you are a dentist they are teachers he is a scientist she is a film star okay that's right okay ចឹងសង្ឃឹមថាបងប្អូនអាចចេះអាននិងយល់នៅការបកប្រែរបស់ខ្ញុំហើយនឹងពាក្យនីមួយៗបាទជាចុងក្រោយសូមជូនពរឲ្យមិត្តអ្នកសិក្សាទទួលបានជោគជ័យក្នុងការសិក្សាបាទអរគុណច្រើនជម្រាបលា See you later